ម៉ែម៉ែសងគេឲ្យហើយកុំឲ្យថោកម៉ែគេមកទាច្រើនដងហើយ ចុះអញមានកមកពីណាបើគាត់មានស៊ីហ្នឹងទាំងនេះទាំងបានអីតាមនេះ សងគេទៅកាទីអើយជពាក់អង្គគេ2គីឡូសោះហងអីក៏ស្ពឹកម៉េះទេសងគេទៅអញទៅអញលៀងហែងអញឈប់ជួបហែងហង ជើញ ហៅម៉េចសងកមក អញសងបានសុកចិត្តទៅប្តឹងណាណាប្តឹងមកអង្គ2គីឡូសងជាមួយយកអញធ្វើអី អញមុខក្រាស់ម៉េចជពាក់គេអត់សងណា ចាំគេមកទាដល់ផ្ទះ ខ្ញុំខំជិះមកទាំងភ្លៀងណាហើយមិនសមមិញណាហូបមីទៀតអត់មានអង្គហូបបែទេ តាណាហ្នឹង មកទៀងក ហាទីអង្គយាយគេបើពួរវាពងខំគ្នាដូចឆ្កែណ៎អឺហើយឡើយអង្គអត់ទាន់សងទេចា ទីបានគេមិញបើមកមិនដែលឃើញនៅផ្ទះហង អញថាឲ្យថាទៀតមីកាទីនឹងឆ្ពឹកណាស់អត់ងាយសងទេ ខ្ញុំមិនដឹងឥឡូវខ្ញុំមកហើយខ្ញុំមុនមកឲ្យកូនមកទីឥឡូវខ្ញុំមកខ្លួនឯង ហ្នឹងហើយចឹងមើលឃើញជ្រាប់ហើយហ្នឹងបខំគ្នាដូចឆ្កែតរើមប្រុសឯណាប្តីគេយកកូនឯណាអញអើយឥឡូវណាញ៉ៃញ៉ៃគេវាយប្តីគេចង់ងាប់ហើយចង់បានលុយគេពេកវាចង់មានហ៎ប៉ិនមានអត់សងគេអញ្ចឹងគេនឹងច្បាច់ក្រាស់ណា តែឥឡូវខ្ញុំមកទីហើយ2គីឡូហ្នឹងមិនមែនតិចទេណា ទីឲ្យបាននោះមានហ្នឹងអាក្រក់ណាប៉ិនមកអញឃើញអាប្រុសហ្នឹងឲ្យលុយច្រើនណាប៉ិនប្រពន្ធវាហៅទៅមិញអត់ទាន់យកលុយហ្នឹងទៅទេទៅទីឲ្យក្រែងបាន ចា ទីឲ្យខ្លាំងតិចកុំខ្សោយមានហ្នឹងអត់បានទេ ឲ្យតែមានរឿងអីមានមុខតែចាស់ហ្នឹងមកប៉ុន្តែអាតាមដានជីវិតគេហ្នឹងសង្ស័យจะពាក់ដូចអញដែរសោះតែធ្វើដូចខ្ញុំអញទៅសើហ្មងអ្នកភូមិអញ្ចឹង មកពីម៉ែឯងហ្នឹងម៉ែឲ្យខ្ញុំតាក់ទងប្តីគេគេមកដៀក្បាលដល់ផ្ទះមុនឲ្យគេតាក់ទងអត់ចេះមើលឆ្វេងមើលស្ដាំសិនទេអត់យ៉ាប់ហ្មង អញបានឲ្យតាក់តងតែវាមាន អាពេលគេនិយាយទៅនំភ្នំជាងមៀទេ យ៉ាប់ហើយមានស្អីមានតន់ការតន់ជ្រុលឈួតណា អត់មិនម៉ែខ្ញុំទៅនៅមួយសង្សារខ្ញុំហើយបាត់ហ៎ ហ៎ថាម៉េចហើយទៅមួយគេពុទ្ធោ បងកុំអើរហបធោសងកខ្ញុំ2គីឡូសិនមក អង្គដាំបាយហី ខ្ញុំមានកដាំបាយទេ ម៉ែម៉ែសងគេឲ្យហើយកុំឲ្យថោកម៉ែគេមកទាច្រើនដងហើយកូនមកទាហង ចុះអញមានកមកពីណាបើគាត់មានស៊ីហ្នឹងទាំងនេះទាំងបានអីតាមនេះអញនៅតែរុញរុញធ្វើដូចកងស៊ី សងគេទៅកាទីអើយជពាក់អង្គគេ2គីឡូសោះហងអីក៏ស្ពឹកម៉េះទេសងគេទៅអញទៅអញលៀងហែងអញឈប់ជួបហែងហង ជើញ ហៅម៉េចសងកមក អញយ៉ាងសងអញសង ខ្ញុំមានអីដាំបាយកូនខ្ញុំហូបទេកូនខ្ញុំ12 អញសងបានសុកចិត្តទៅប្តឹងណាណាប្តឹងមកអង្គ2គីឡូសងជាមួយយកអញធ្វើអី អញមុខក្រាស់ម៉េចជពាក់គេអត់សងណា ចាំគេមកទាដល់ផ្ទះ ខ្ញុំខំជិះមកទាំងភ្លៀងណាហើយមិនសមមិញណាហូបមីទៀតអត់មានអង្គហូបបែទេ អញមិនសងធ្វើអីអញតោះចេញពីបងអញកុំមកអង្គ2គីឡូសងធ្វើដូចសបើមចេញទាំងម៉ែទាំងកូន អញថាថោកថោកមែនតកូនទៅផ្ទះថោកជពាក់គេអត់សង គេមិនសងប្រាស់ អញដល់ទៅយកលុយវិញប្តីឲ្យហ្មងមិញយកវិញទាំងអស់ ត្រូវគ្នាវិញមានលុយណាចាយឲ្យយាយនឹងអស់ហើយអើយយាយកចាស់លុយប្តីខ្ញុំឲ្យមិញហ្មងឲ្យខ្ញុំវិញទាំងអស់មកខ្ញុំត្រូវគ្នាវិញមានលុយចាយនេះ អញមិនឲ្យ ឲ្យលោកលុយខ្ញុំប្តីខ្ញុំលួចបើខ្ញុំមកយាយនឹងមុខក្រាស់ចង់បានលុយគេហ្មងយាយចាស់នេះ អញបានលុយណាទិញកល្ងាចហ្នឹង អើយម៉ែតដេកអស់កម្លាំង អញអស់លុយអីហើយតិចទៀតនិយាយនឹងមកទៀងកទៀតលើអញអើយបានលុយណាសងកគេ។